តំបន់ទីក្រុងកំពង់សោមថ្មីស្ថិតនៅខុំរៀមស្រុកព្រៃនប់គឺនៅមិនឆ្ងាយប៉ុន្មានឡើយពីមូលដ្ឋានកងទ័ពជើងទឹកសមុទ្ររៀមនិងជាទីតាំងដែលរងការចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាអនុញ្ញាតឲ្យចិនប្រើប្រាស់មូលដ្ឋាននេះជាផ្នែកសម្រាប់យោធាចិនឈរជើងកាលពីថ្ងៃទី28ខែសីហាលោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតបានសម្រេចចេញអនុក្រឹត្យមួយដោយកាត់ឃុំចំនួន5ដូចជាឃុំរៀមឃុំបត្រាងឃុំអូអង្ញាហេងឃុំបឹងតាព្រំនិងឃុំអូជ្រៅនៅក្នុងស្រុកព្រៃនប់ដើម្បីបង្កើតជាទីក្រុងកំពង់សោមនៃខេត្តព្រះសីហនុក្នុងសន្តានដីនៃតំបន់ឃុំទាំង5លើកលែងតែក្នុងតំបន់ឃុំរៀមប៉ុណ្ណោះគឺមានសំណង់អាគារដែលភាគច្រើនគេស្គាល់ថាមានម្ចាស់កម្មសិទ្ធិជាអ្នកជំនួញជនជាតិចិនកំពុងកសាងអាគារពាណិជ្ជកម្មនិងបនលបែងកាស៊ីណូដោយច្បោលច្បោលឬដោយដុំដុំដែលពុំទាន់រីកដុះដាលខ្លាំងផ្នែកសំណង់អាគារបនលបែងកាស៊ីណូដូចនៅទីក្រុងព្រះសីហនុឡើយនៅតំបន់ស្ថិតនៅក្នុងខុំរៀមការកសាងប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធសំណង់អាគារសហគ្រាសនិងសន្តាគារជាដើមកំពុងរីកដុះដាលយ៉ាងឆាប់រហ័សទន្ទឹមនឹងនេះនៅតាមបណ្ដោយឆ្នេររៀមស្ថិតនៅក្នុងខុំរៀមក៏កំពុងរងផលប៉ះពាល់ដោយសារការបំផ្លិចបំផ្លាញជាបន្តបន្ទាប់ដោយសារតែគម្រោង Bay of Lies របស់ក្រុមហ៊ុន Canopy Sense Development ដែលចាក់ដីលុបឆ្នេរទ្រង់ទ្រីធំដើម្បីបង្កើតជាទីក្រុងរណប្ថ្វីត្បិតតែមានការបង្កើតទីក្រុងកំពង់សោមថ្មីប្រជាពលរដ្ឋដែលជាអ្នកប្រកបរបរតូចតាចមួយចំនួនពុំសូវសង្ឃឹមពីការរកបានចំណូលនិងទទួលបានផលប្រយោជន៍នៅក្បែរតំបន់នោះទេអ្នកលក់ដូរចំណីអាហារនិងភេសជ្ជៈតាមដងផ្លូវទៅឆ្នេររៀមគឺលោកស្រីភឹមផាប្រាប់វិទ្យុអាស៊ីសេរីថាបើទោះបីជាទីក្រុងព្រះសីហនុរីកដុះដាលសំណង់អាគារដោយផ្សិតនិងជាខេត្តគោលដៅទេសចរក្តីក៏ប៉ុន្តែលោកស្រីមិនសូវរកចំណូលបានច្រើននោះទេលោកស្រីបញ្ជាក់ថារដ្ឋាភិបាលអនុញ្ញាតឲ្យអ្នកជំនួញភៀកច្រើនជាជនជាតិចិនចូលមកវិនិយោគពាសពេញទីក្រុងព្រះសីហនុប៉ុន្តែរដ្ឋាភិបាលគ្មានទីធ្លាសាធារណៈសម្រាប់អាជីវករលក់ដូរតូចតាចនោះទេហើយប្រសិនបើពលរដ្ឋចង់ប្រកបរបរអាជីវកម្មដូចជាលក់ដូរតាមរទេះនៅតាមទីសាធារណៈមួយចំនួនតែងតែត្រូវថៃកែចិននិងអាជ្ញាធរទាមទារថ្លៃជួលដីលោកដៃអីមួយអើយមួយថ្ងៃចិលមិញបាន 30,000 លោកដៃឯងគូនើដល់ថ្ងៃសៅរ៍អីបាន 4-5,000 អញ្ចឹងអគុយបងវ៉ានេះក្រុមហ៊ុន Canopy Sense Development បានសិទ្ធិពីរដ្ឋាភិបាលចាក់ដីលុបឆ្នេរសមុទ្ររៀមក្នុងទំហំជាង900ហិកតានិងចាប់ផ្ដើមអនុវត្តការចាក់ដីលុបឆ្នេរនិងសាងសង់គម្រោង Bay of Light តាំងពីឆ្នាំ2021ក្រុមហ៊ុនអះអាងថាគម្រោងនេះមានវិសាលភាពក្នុងការបង្កើតទីក្រុងរណបថ្មីដែលក្នុងនោះរួមមានមជ្ឈមណ្ឌលក្លឹបកំសាន្តទីលានវាយកូនគោលសន្តាគារការអប់រំនិងមជ្ឈមណ្ឌលប្រតិបត្តិការសេវាហិរញ្ញវត្ថុជាដើមដែលមានតម្លៃសរុបប្រមាណ $160,000វិទ្យុអាស៊ីសេរីមិនអាចតាក់ទងប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលលោកប៉ែនបូណានិងអ្នកនាំពាក្យសាលាខេត្តព្រះសីហនុលោកខៀងភិរំនិងលោកឡុងឌីម៉ង់ដើម្បីសាកសួរបន្ថែមជុំវិញរឿងនេះបាននៅឡើយទេនៅថ្ងៃទី18ខែកញ្ញារីឯតំណាងក្រុមហ៊ុន Canopy Sense Development ក៏វិទ្យុអាស៊ីសេរីមិនអាចតាក់ទងបានដែរអនុក្រឹត្យចុះហត្ថលេខាដោយអតីតនាយរដ្ឋមន្ត្រីលោកហ៊ុនសែន
កាលពីថ្ងៃទី9ខែសីហាឆ្នាំ2023ស្ដីពីការធ្វើអនុប្រយោគនៃឧស្យានជាតិសមុទ្ររៀមក្នុងភូមិសាស្ត្រស្រុកព្រៃនំខេត្តព្រះសីហនុគឺលោកហ៊ុនសែនបានកាត់សម្បត្តិរដ្ឋនៅតំបន់ឧស្យានជាតិនិងឆ្នេរសមុទ្ររៀមប្រមាណ 2,700 ហិកតាផ្ដល់ទៅឲ្យក្រុមហ៊ុនឯកជនចំនួន13គ្រប់គ្រងជាទ្រព្យសម្បត្តិឯកជនរបស់រដ្ឋនៅក្នុងរយៈពេល50ឆ្នាំក្រុមហ៊ុនទទួលបានដីសម្បត្តិទាំងនោះភាគច្រើនជាក្រុមហ៊ុននៃរដ្ឋអំណាចចិននិងជាក្រុមហ៊ុនរបស់ក្រុមអង្គញាឈ្មោះក្រាក់ក្រាក់ដែលជាមនុស្សស្និទ្ធនឹងក្រុមគ្រួសាររបស់លោកហ៊ុនសែនអ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកប្រចាំនៅក្នុងខេត្តព្រះសីហនុអ្នកស្រីជាបសុធារីប្រាប់វិទ្យុអាស៊ីសេរីថាដីនៅតំបន់ឃុំចំនួន5នៅក្នុងស្រុកព្រៃនប់ដែលរដ្ឋាភិបាលបង្កើតទីក្រុងថ្មីនោះមានពលរដ្ឋរស់នៅរាប់រយគ្រួសារដែលមានចំនួនដីធ្លីរ៉ាំរ៉ៃជាមួយក្រុមហ៊ុនឯកជនហើយអាជ្ញាធរមិនទាន់ដោះស្រាយប្រកបដោយយុត្តិធម៌នៅឡើយទេអ្នកស្រីក៏ស្នើដល់រដ្ឋាភិបាលលោកហ៊ុនម៉ាណែតឲ្យពិចារណាក្នុងការដាក់ចេញវិធានការណាមួយដើម្បីទប់ស្កាត់បញ្ហានៃការរីករាលដាលអាជីវកម្មបនល្បែងកាស៊ីណូលើតំបន់ដីដែលបង្កើតក្រុងកំពង់សោមនៃខេត្តព្រះសីហនុវាជាបទពិសោធន៍កន្លងមកហើយយើងឃើញថាក្រោយពីរដ្ឋាភិបាលលោកបានដល់កាសកម្មវិធីវិនិយោគទៅលើវិស័យឧស្សាហកម្មពាណិជ្ជកម្មអីចឹងទៅប៉ុន្តែវិស័យឧស្សាហកម្មវាមិនសូវមានបញ្ហាប៉ះពាល់ទៅដល់ការប្រកបមុខរបរឬបញ្ហាអសន្តិសុខរបស់ជាប្រដ្ឋទេប៉ុន្តែអ្វីដែលជាផលប៉ះពាល់ការគ្រួយបំរបស់ជាប្រដ្ឋគឺថាវិនិយោគទៅលើវិស័យបនល្បែងហ្នឹងហើយយើងសូមឲ្យរដ្ឋាភិបាលលោកពិចារណាឡើងវិញថាវិស័យកាស៊ីណូអីហ្នឹងធ្វើឲ្យមានបញ្ហាជាការមិនតមតាមដូចជាការបង្ខិតបង្ខំការបង្ខាំងការឆោតមកអីចឹងមកហើយមួយទៀតរឿងដែលយើងធ្វើប្រំគឺគ្រឿងញៀនមកជាមួយគ្នាដែរកន្លងទៅក្រុមជនល្មើសដែលសំងំលាក់ខ្លួននៅក្នុងខេត្តព្រះសីហនុភៀសច្រើនគឺពួកគេប្រតិបត្តិការលើមុខចំនួនខុសច្បាប់ជាពិសេសអំពើជួញដូរមនុស្សនិងឆោតមកតាមអនឡាញនៅតាមបណ្ដាអាគារសហគ្រាសពាណិជ្ជកម្មនិងជ្រកក្រោមស្លាកអាជីវកម្មបនល្បែងកាស៊ីណូក្នុងរយៈពេល6ខែដើមឆ្នាំ2024អាញាធរកម្ពុជាអះអាងថាបានបង្ក្រាបជនល្មើសជនជាតិចិនប្រមាណ 1,200 នាក់នៅតាមអាជីវកម្មបនល្បែងកាស៊ីណូហើយបញ្ជូនទៅប្រទេសចិនវិញដោយសារតែពួកគេពាក់ព័ន្ធនឹងបទល្មើសឆបោកតាមអនឡាញនេះខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washington